ទេ យើងមិនជឿឯងទេ ហាហា។ ដើម្បីទៅធ្វើអក្សរធម្មតាទៅជាសំឡេង AI ហ្នឹងបើយើងប្រើ Android យើងចូល Google មកហើយនេះយើងឃើញពាក្យ Google ហើយនេះចាយើងចុចលើនឹងមកតែបើយើងប្រើ iPhone យើងចូល Safari មកយើងចូលកន្លែង Google នេះហើយកន្លែង search យើងវាយពាក្យថា Narakeet យើងវាយពាក្យប៉ុណ្ណឹងមកបន្ទាប់មកនេះគឺជា website ដែលយើងត្រូវធ្វើហ្នឹងគឺ narakeet.com ហ្នឹងហើយមាន logo បែបនេះហើយយើងចុចលើហ្នឹងមកបន្ទាប់មកទៀតយើងឃើញពាក្យថា get started នេះសញ្ញាព្រួយហ្នឹងយើងចុចលើហ្នឹងមកយើងចាំរហូតអាសត្វហើនេះចប់សិនពេលសត្វហើនឹងចប់អញ្ចឹងនេះកន្លែង language កន្លែងភាសាអញ្ចឹងយើងរើសភាសា default វាគឺអង់គ្លេសអញ្ចឹងយើងទៅរកមើលភាសាខ្មែរយើងនាងនេះឃើញខ្មែរយើងចុចលើខ្មែរហ្នឹងបន្ទាប់មកទៀតកន្លែង voice មានន័យថាសំឡេងអញ្ចឹងយើងទៅរើសសំឡេងយើងចុចមកអញ្ចឹងសំឡេងវាមានសំឡេងសុវត្ថិជាមនុស្សប្រុសហើយនិងនីសាជាសម្រាប់សំឡេងមនុស្សស្រីអញ្ចឹងខ្ញុំយកសំឡេងស្រីខ្ញុំយកនីសាបើអ្នកទាំងអស់គ្នាចង់យកសំឡេងប្រុសគឺយកសុវត្ថិអញ្ចឹងបន្ទាប់មកឡើងប្រឡោះនេះគឺជា script ដែលយើងត្រូវសរសេរយើងសរសេរអក្សរខ្មែរចូលណាដើម្បីឲ្យវាអានយើងសរសេរអក្សរខ្មែរមកហើយសរសេរទេយើងមិនជឿឯងទេអញ្ចឹងណាតមកទៀតយើងចុច create audio នេះកន្លែងនេះអីចុចលើនឹងមកតមកយើងរងចាំឲ្យវាដើរចប់ ទេយើងមិនជឿឯងទេហាហា ឃើញទេពេលដែលវាធ្វើចប់គឺវាចេញសំឡេងហ្នឹងអញ្ចឹងដើម្បីបានសំឡេងហ្នឹងដាក់ចូលក្នុងទូរស័ព្ទយើងយើងចុចកន្លែងនេះ download នេះពេលចុចមកអាហ្នឹងជា download audio MP3 ហ្នឹងចូលក្នុងទូរស័ព្ទហើយអញ្ចឹងបើយើងប្រើ Android គឺយើងចូលទៅកន្លែងនេះ my file នេះមកបន្ទាប់មកទៀតធម្មតាបើយើងចូលធម្មតាចូលកន្លែង my file យើងយក audio ឡើងនេះOK នេះបន្ទាប់មកនេះឃើញយើងឃើញទេយើងជឿឯងទេអាហ្នឹងគឺសំឡេងហ្នឹងឯងចាអរគុណ។